ផលិតផលនៃជំនាញអាឡម៉ង់ Bobo mod lang krohom chong saat chong loi chue chea doj idol nyam idol idol I confident akun chi banto tiet te dol boostrong chui kun kmae nea klang bukae boostrong oi lan srolang kun kmae nyam boostrong chngan klang swang chae chngan rohot bambai aikatakam chneap pin rawon ruchit kompul chngan 5 chnam chuop knie Kesum akun tai takumum fresi, sembuh perpup tamapul dol kemlang plim-plim, tua aisrolah pembongko, pembat so saat tai takumum fresi. Cui pembat pip jamun aju, mentua lang kilo, tai takumum fresi, teng cengan teng anamai lebih tai ceru tomada. Ban, jangan lani jeng cowok oka perkur ku mentu pip perpip tengun hok seprem kilogram, ba mentu pip kampuchia. Ba, nega kampuchia Afrika. បាទប្រកោតទុនទីបន្តជូនដល់គណៈកម្មការបច្ចេកទេសរៀបចំប្រកួតប្រដាល់គុណខ្មែរបាទសូមអរគុណខ្ញុំបាទសូមគ្រប់បញ្ជើញអញ្ញាកណ្ដាលនៅចៅក្រមហ្គេនស៊ឺបឺករាជសីគុណខ្មែរគូទី3ដែលជាគូអន្តរជាតិកម្ពុជាអាហ្វ្រិកខាងត្បូងអញ្ញាកណ្ដាលលោកលាក់ពុទ្ធិសិទ្ធចៅក្រមទី1លោកឌីនវិបុលចៅក្រមទី2លោកពងសមិទ្ធចៅក្រមទី3លោកអាត់សំរិទ្ធចៅក្រមទី4លោកខុនសាហេងនិងចៅក្រមទី5លោកឈុនអេងលីសូមអញ្ជើញ
បានអញ្ចឹងនេះគឺជាវត្តមានលោកកញ្ញាកណ្ដាលដែលជាអ្នកគ្រប់គ្រងនៃការប្រកួតក៏ដូចជាលោកចៅក្រុមទាំង5រូបដាក់បន្ទុកជូនគូមិត្តភាពកម្ពុជាប្រិចខាងត្បូងបាទប្រភេទទំនិញ 60g ដែកបាទនេះឆានបាទវីនីរ៉ាផាបាទពីខាងក្លឹបបាទខ្លារ៉ាខិនបាទរីអាយបងគុលឃីវបាទជាកីឡាករមកពីខាងបាទសាវអាហ្វ្រិកាបាទគឺកីឡាករបាទអេនអូរីហ្គោបាទដេវីសឥឡូវនេះលោកកញ្ញាកណ្ដាលក៏បានបានបញ្ជាក់ទីនៃការរៀបចំខ្លួនរួចរាល់ហើយបាទខ្ញុំបាទក៏សូមប្រកាសទូរនាទីបន្តតែម្ដងបាទជូនដល់លោកកញ្ញាកណ្ដាលដែកជាអ្នកគ្រប់គ្រងនៃការប្រកួត
Ban. Jadi kita berkuat. Medepim. Kampuchea, Korea. Jisrai, ba. Kampuchea, South Africa. Afrika yang tepung. Penyemai kesum, jemrib cun, pi perwat druk sengkai, ban semrapka berkuat, roboh, bakalako tiang piru. Bakalako nei prerit jenejak Kampuchea. Wini rapa cuma pay pram cenam kepo met cet sepramui temun hong sepram kilogram. Bana kenong pum, basrok kemnat, bana kenong pum, ongko ban, bana kemongko ban, srok kong mi, khat kempum jam. Bana telop lang sewin perku pembay dong, cina perampi dong, cain madong. Bana mandai sema pedul ku perkut, oi selap cemum perampi dong. Bana ka perkut cong kerai pedul kelakon long semnang, oi selap kenong tek timui. ការរួមថ្វាយបង្គំគ្រូតាមរបៀបឥន្ទ្រីសំដែងរិនលោកគ្រូបង្វឹកលោកគ្រូរីគីឋិតនៅក្នុងក្លឹបខ្លារខិនមានរិនលោកលស្រីនេះកញ្ញាជាទីមេត្រីសូមសំឡេងទីអាដាបអសាទរម្ដងទៀតជូនដល់កីឡាករនៃប្រទេសជិនជាកម្ពុជាមួនកូខណៃដៃនីឆាន កីឡាករបង្គុលឃីវ មកពីខាង South Africa Aju 34 ឆ្នាំ កម្ពស់ 1.75 ទម្ងន់ 65 គីឡូក្រាម លោក ប្រគួន ចំនួន 24 ដង ឈ្នះ 14 ដង ចាញ់ 5 ដង មិនដាល់ ស្មើ ដួល គូ ប្រគួន ឲ្យ សន្លប់ ចំនួន 11 ដង លោក លស្រី នេះ កញ្ញា ជា ទី មេត្រី សូម សម្លេង តារា អសាទរ ជូន ដល់ កីឡាករ បង្គុល គឺ ពី ខាង South Africa Enrico Davis ការ ប្រគួន តែ 3 ទឹក ទេ សម្រាប់ គូ នេះ ຈັ່ງຈໍາລຽບຊູນດອບ່ອງບ້ອນໃນທາງມຸກບາດບ້ອງບ້ອນອາດອາດອຶງຄຸຍຕິດໂຕບາດໄດ້ບ້ອງບ້ອນຍັງທາງກ້າຍກໍບານເມືອໄດ້ບາດອ້າຍກະບຽບໃຫ້ບ້ອງບ້ອນອ້າຍກະບຽບບາດບາດອຶງຕິດໃກ້ລະກໍຈັ່ງທີ່ທາງກ້າຍຈະດີກະບຽບບໍ່ມີກະອີ່ນະມີກະອີ່ລູກອັນຍາກັນດານບ້ອງບ້ອນຍັງທາງກ້າຍກໍລູອາດບານເມືອປຸດທິສັດ ចក្រមត្រៀមប្រុងប្រៀបប្រកួត Gensburg រាជសីគុនខ្មែរគូទី 3 ដែលជាគូអន្តរជាតិ កម្ពុជា African ត្បូង ទឹកទី 1 Round 1 ណែអាយ៉ាអាយយ ជួយរបស់នេះចានជួយជួយជួយអាយ៉ា
ៅមួយទៀតគាត់ឆ្វេងឆ្វេងរបស់នេចានចូលបរបោអេនរីកូស្ដាំស្ដាំឆ្វេងឆ្វេងស្ដាំរបស់នេចានឆ្វេងអាយ៉ាចាក់ជង្គង់ឬក៏ចាក់អត់ទេស្ដាំរបស់ឆ្វេងរបស់នេចាននេះគេហៅមាន់គោកកណៃឆ្វេងបាត់មែនណែទាត់ជើងក្រោមរបស់អេនរីកូឆ្វេងពីនេចានឆ្វេងឆ្វេងឆ្វេងអាយ៉ាយ៉ាយ៉ាអាយ៉ាអាយ៉ាទាត់ទាត់ជើងក្រោមមួយទៀតទាត់មួយទៀតឆ្វេងមួយទៀតរបស់នេចានអេនរីកូដំរីថ្វាយផ្កាស្ដាំរបស់អេនរីកូឆ្វេងស្ដាំរបស់អេនរីកូអាយ៉ាចូលរបស់អេនរីកូវិញម្ដងកែងរបស់អេនរីកូចាក់ជង្គង់កែងរបស់អេនរីកូជង្គង់របស់នេចានឆ្វេងទៀតរួចឆ្វេងទៀតឆ្វេងទៀតបាទទៅហើយទៀងទៀងមកកន្លែងនេះឆ្វេងទៀតឆ្វេងទៀតអាយ៉ាចូលស្ដាំរបស់អេនរីកូចាក់ជង្គង់របស់អេនរីកូនេចានតាចូលឆ្វេងកែងស្ដាំឆ្វេងរបស់នេចានអាយ៉ាទៀងក្លាយវាយឆ្វេងមួយទៀតរបស់នេចានឆ្វេងទៀតជង្គង់របស់នេចានឆ្វេងរបស់នេចានឆ្វេងឆ្វេងចោលវាយកណ្ដាល1 2 3 3 4 4 5 5 6 6 7 7 8 8 9 10 អញ្ចឹងបានគេហៅថាមន់កកខ្នៃដែកបាទខ្នៃនេះគឺចាក់តាមខាងឯឆ្វេងបាទចាក់តាមខាងនេះអាយយយយបាទអេនរីកូអើតើហើយអាយ៉ាបាទជប់ជប់ជប់បាទបាទជួយគ្រាគាត់បន្តិចបាទនេចានបាទលុតបាក់ឡាកោមកពីខាងបាទសោតអាហ្វ្រិកានេះចាំមើលរូបភាពយឺតយឺតបាទចូលច្រើនរបស់អេនរីកូបាទនេះកែងកន្លែងនេះគឺចូលស្ដាំឆ្វេងរបស់នេចានមុនបាទមន់កោខ្នៃឆ្វេងបាទបានតែឆ្វេងនេះឆ្វេងទៀតបាទគេធ្ងន់ណាស់មិនធ្ងន់ឆ្វេងនេះឆ្វេងទៀតកន្លែងនេះចង់ប៉ាល់បាទកែងរបស់បាទអេនរីកូបាទទាត់កន្លែងនេះញូចមួយសាយបាទប៉ុន្តែប្រហែលជាបាទវីនីរ៉ាផាឬក៏នេចាននេះក៏អត់ឃើញបាទវាអត់ឃើញអត់តាមបើតាមកន្លែងនេះគឺតាមជើងទៀតហ្នឹងគឺទៅហើយតែអត់តាមនេះបាទដាច់ចុងក្រោយទៅហើយបាទលោកអញ្ញាកដាលរាប់ដល់10ហើយបញ្ឈប់នៅការប្រកួតតែម្ដងបាទអូខេតោះជើងកន្លែងនេះនៅសល់តែការប្រកាសលទ្ធផលជាផ្លូវការទេបាទយើងឆ្លងអត់ទេគូនឹងឆ្លងឆ្លងនេទីឆ្លងមកពីធារាបាទឆ្លងទឹកមួយទៀតបាទឆ្លងមកពីបាទធនធារាអរគុណប្រកោទុនទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណកីឡាករបង្កោក្រុមនេះវិរៈទទួលបានជ័យជំនះដោយកីឡាករបង្កោគីវបោះបង់ការប្រកួតនៅក្នុងទឹកទី1បាទអបអរសាទរកីឡាករនៃប្រទេសរាជាណាចក្រកម្ពុជាមាត់កោកណៃដៃនីចានវិនីរាផាជាទទួលបាននៅជ័យជំនះហើយកីឡាករបងគុលឃាវបោះបង់ការប្រកួតនៅក្នុងទឹកទី1អាយយបាទថ្ងៃនេះបាទអេអរគុណបាទអញ្ចឹងឥឡូវនេះអូបាទ